ាណាដាពិចារណាបញ្ជូនយន្តហោះចម្បាំង CF-18 ជាច្រើនគ្រឿងទៅអ៊ុយក្រែនខណៈរុស្ស៊ីបង្កើនកម្លាំងទ័ពជាប់ព្រំដែនប្រទេសនេះរដ្ឋាភិបាលកាណាដាត្រូវបានរាយការណ៍ថាកំពុងតែពិចារណានៅក្នុងការដាក់ពង្រាយកងកម្លាំងរបស់ពួកគេនៅលើទឹកដីអ៊ុយក្រែនជាមួយនឹងយន្តហោះចម្បាំងជាច្រើនគ្រឿងម៉ាក CF-18 ដើម្បីជាការព្រមានចំពោះការប៉ុនប៉ងការឈ្លានពានថ្មីនិងការគម្រាមកំហែងក្រោយៗមកនេះរបស់កងកម្លាំងរុស្ស៊ីនៅថ្ងៃទី24វិច្ឆិកាសារព័ត៌មានរបស់ប្រទេសនេះ The Globe and Mail បានរាយការណ៍ថាកាណាដាកំពុងពិចារណានៅក្នុងការដាក់ពង្រាយទ្រង់ទ្រាយធំតែម្ដងលើកងទ័ពរបស់ខ្លួនជាកម្លាំងចូលទៅក្នុងទឹកដីអ៊ុយក្រែនដែលរួមមានជាកងទ័ពបន្ថែមទៀតរាប់រយនាក់គាំទ្រដោយយោធាកាណាដាដែលមាននៅលើទឹកដីអ៊ុយក្រែនរួចទៅហើយសម្រាប់ការបណ្ដោះបណ្ដាលនិងការដាក់ពង្រាយបន្ថែមទៀតនៅយន្តហោះចម្បាំង CF-18 ដែលបច្ចុប្បន្នមានមូលដ្ឋាននៅលើទឹកដីនៃប្រទេសរូម៉ានីស្រង់មកផ្សាយដោយប្រភពព័ត៌មានចំនួន2ដល់ច្បាស់លាស់ The Globe and Mail ត្រូវបានរាយការណ៍ថាកាណាដាក៏កំពុងពិចារណានៅក្នុងការជំរុញឲ្យមានបេសកកម្មយោធានៅលើទឹកដីមួយនេះក្រោយពីមានការពិភាក្សាយ៉ាងស៊ីជម្រៅថាតើទ័ពបន្ថែមរបស់ NATO គួរតែជួយទប់ទល់សកម្មភាពឈ្លានពានពីសំណាក់កងកម្លាំងនៃរដ្ឋាភិបាលលោក Putin ដែលប្រឆាំងនឹងប្រទេសជិតខាងរបស់ពួកគេដែរឬទេនៅក្នុងសារព័ត៌មាននោះបានបញ្ជាក់ថាការបន្ថែមកម្លាំងបន្ថែមទៀតគឺជាការបង្ហាញសារយ៉ាងចំចំទៅកាន់លោកពូទីនដែលជាអ្នកបង្កើននូវភាពតានតឹងជាលើកទី2នៅក្នុងឆ្នាំនេះដោយការបញ្ជូននូវកម្លាំងទ័ពជាច្រើននិងសពាវុធមកកាន់ប្រទេសនៅព្រំដែនជាប់ជាមួយនឹងក្រុមប្រទេស NATO មន្ត្រីអ៊ុយក្រែនក៏បង្ហាញនូវការព្រួយបារម្ភចំពោះបរិបទយោធាដែលកំពុងកើតមានឡើងនេះដែលអាចជាការចលនាធំទី2នៃការលុកលុយរបស់រុស្ស៊ីក្រោយពីព្រឹត្តិការណ៍នៃការកាត់យកទឹកដីគ្រីមៀនៅឆ្នាំ2014ហើយដែលបណ្ដាលឲ្យរុស្ស៊ីត្រូវបានទាត់ចោលចេញពីក្រុម G8 និងមានបញ្ហាតានតឹងជាមួយនឹងក្រុមប្រទេសលោកខាងលិចតរៀងមកដល់ឥឡូវនេះការស្ថាបនានៃកម្លាំងទ័ពរបស់រុស្ស៊ីនៅជិតនឹងព្រំដែនអ៊ុយក្រែនគឺមកក្រោយពីលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកអូស្ទីនបានមកទស្សនកិច្ចនៅក្នុងតំបន់សមុទ្រខ្មៅហើយក៏បានបង្ហាញនៅសន្តិភាពនិយមមួយចំនួនដល់ដៃគូរបស់ប្រទេស NATO ដូចជាអ៊ុយក្រែននេះចោទចារនិងប្រទេសមួយចំនួនដែលមានចេតនានៅក្នុងការចូលមកអង្គការសន្ធិសញ្ញាអាត្លង់ទិកមួយនេះយ៉ាងណាមិញចំពេលដែលខាង NATO កំពុងតាមដានយ៉ាងយកចិត្តទុកដាក់ចំពោះស្ថានភាពដែលកំពុងកើតមាននៅលើទឹកដីអ៊ុយក្រែនរុស្ស៊ីឯណោះបានបញ្ជាក់ដោយជំរុញទៅកាន់ប្រទេសធំពីររបស់ NATO ផងដែរគឺបារាំងនិងអាល្លឺម៉ង់ឲ្យបញ្ចប់នៅការតាមដានលក្ខណៈនយោបាយមកលើចំនួនរវាងរុស្ស៊ីនិងអ៊ុយក្រែននេះបើយោងតាមត្រីអ្នកនាំពាក្យរបស់ក្រសួងការបរទេសរុស្ស៊ីគឺ Maria Sakharova បានចេញនូវសេចក្តីថ្លែងការណ៍នាព្រឹកព្រលឹមដោយលោកស្រីបាននិយាយថាយើងអំពាវនាវដល់បារាំងនិងរុស្ស៊ីត្រូវតែទម្លាក់ចោលនូវការតាមដានលក្ខណៈនយោបាយមកកាន់ពួកយើងនិងយុទ្ធនាការរបស់ពួកគេដែលវាខុសចាកពីការពិតដោយផ្ដល់ឲ្យយើងនូវការជំរុញឲ្យក្រុងគៀវត្រូវអនុវត្តនូវកាតព្វកិច្ចមួយចំនួនវាល្អប្រសើរនៅក្នុងការចាប់ផ្ដើមបញ្ចេញមតិនៅអ្វីដែលកំពុងកើតមានឡើងជាធម្មតាប៉ុន្តែមិនត្រូវផ្ដល់ព័ត៌មានដល់ការគ្រប់គ្រងសកម្មភាពរបស់ក្រុងគៀវនោះទេដែលជាការបង្ហាញយ៉ាងច្បាស់ថាពួកគេគ្រឹះគឺក្រុមលោកខាងលិចកំពុងលូកដៃចូលហើយនៅក្នុងស្ថានភាពបែបនេះគឺអាចនិយាយបានថាអ្នកអាចត្រឹមតែធ្វើការបញ្ចេញមតិនៅអ្វីគ្រប់យ៉ាងដែលកំពុងកើតមានឡើងតាមរយៈការផ្សារភ្ជាប់ចំពោះការស្លាប់របស់ជនស៊ីវិលទាំងអស់បានសាខារូវ៉ាបាននិយាយដល់ផ្ដោតដំបូងមានទៅកាន់លោកខាងលិចចំពោះការបញ្ចេញមតិស្ទើរតែជាប្រចាំរបស់ពួកគេចំពោះស្ថានភាពសន្តិសុខដែលនិយាយថាវាគឺជាវោហារសាសក៏ឃ្លឿនចេញពីមន្ត្រីនៃក្រុងគៀវក៏ដូចជាមន្ត្រីមួយចំនួនទាំងមន្ត្រីនយោបាយនិងមន្ត្រីសាធារណៈដោយពួកគេបានបិទប្រព័ន្ធផ្សព្វផ្សាយមួយចំនួនរួចទៅហើយហើយបង្ក្រាបនៅសេរីភាពបញ្ចេញមតិហើយពួកយើងនឹងធ្វើអ្វីគ្រប់យ៉ាងដែលផ្ដោតទៅលើផលប្រយោជន៍គ្រប់ពេលទាំងអស់ដូច្នេះហើយយើងគឺតាមដានចំពោះក្រុងគៀវហើយឥឡូវនេះអាល្លឺម៉ង់និងបារាំងកំពុងតែធ្វើការអនុវត្តនៅកាតព្វកិច្ចរបស់ពួកគេសាខារវ៉ាបានសង្កត់ធ្ងន់ទៀតថាអាញាធរអ៊ុយក្រែនបើសិនណាពួកគេមានទស្សនៈខុសគ្នាចំពោះស្ថានភាពដ៏លំបាករបស់ប្រជាពលរដ្ឋពួកគេគួរតែបញ្ឈប់ទៅនៅការបង្ហូរឈាមនៅដុនបាសហើយចាប់ផ្ដើមកើតកិច្ចសន្ទនាគ្នាជាមួយនឹងសាធារណរដ្ឋប្រជាមានិតលូកាននិងសាធារណរដ្ឋប្រជាមានិតដូណេតដើម្បីអនុវត្តនៅផែនការកញ្ចប់ជាច្រើនទៀតតែបែបណាក៏ដោយក្តីក្នុងស្ថានភាពដែលជាប់ទឹកដីអ៊ុយក្រែននៅតំបន់ភាគខាងកើតត្រូវបានគេមើលឃើញថាស្ថានភាពដ៏តានតឹងសារព័ត៌មានអាល្លឺម៉ង់ DW ក៏បានរាយការណ៍ថាតាមក្រុមស៊ើបការណ៍បានឲ្យដឹងថារុស្ស៊ីកំពុងតែបញ្ជូននៅសពាវុធជាច្រើនទៀតទៅកាន់ព្រំដែនអ៊ុយក្រែនដែលបរិមាណរបស់វាដែលគួរឲ្យមានការប្រកាសការព្រមានអាសន្ន
តាមរយៈរូបភាពដែលគេបានឃើញផងដែរនៅក្នុងការបង្ហោះជាវីដេអូនៅបណ្ដាញសង្គមបានបង្ហាញអំពីចលនារបស់ទ័ពរុស្ស៊ីនិងសហភាពវុជច្រើនចូលទៅកាន់តំបន់ព្រំដែនជិតនឹងអ៊ុយក្រែនហើយជាពិសេសគឺវាមានលទ្ធភាពនៅក្នុងការផ្ទេរនៅសហភាពវុដតីទៀតនៅតំបន់វ៉រ៉ូនេសតាមរយៈការបញ្ចូលពីទឹកដីគ្រីមៀទៀតផងដែរការស៊ើបអង្កេតនោះបានរកឃើញថាការផ្ទេរនៅកងកម្លាំងទ័ពគឺមានលក្ខណៈរៀងយឺតតែវាចាប់ផ្ដើមតាំងពីខែមករាមកដោយរួចចំនួនទ័ពកាន់តែមើលឃើញច្រើនឡើងច្រើនឡើងនៅខែមេសាក្រុមអ្នកវិភាគជាច្រើនបានព្យាករណ៍ថានៅក្នុងលក្ខណៈបែបនេះសកម្មភាពឈ្លានពានដែលអាចទៅរួចដោយកងកម្លាំងរបស់រុស្ស៊ីលើលើទឹកដីអ៊ុយក្រែននឹងអាចធ្វើឡើងដល់មិនយូរនៅដើមឆ្នាំ2022ហើយគេក៏ឃើញក្នុងរយៈពេលប្រមាណខែនេះប្រព័ន្ធផ្សព្វផ្សាយលោកខាងលិចជាច្រើនចាប់ផ្ដើមបោះផ្សាយនូវព័ត៌មានមួយចំនួនដល់ប្រដៅជាសំខាន់នៅកងទ័ពរុស្ស៊ីជិតនឹងព្រំដែនអ៊ុយក្រែនក្នុងនោះគឺមានផងដែរនៅព័ត៌មានចារកម្មជាច្រើនរបស់សហរដ្ឋអាមេរិកដែលបង្ហាញអំពីផែនការរបស់រុស្ស៊ីអាចមានលទ្ធភាពលុកលុយបានលើទឹកដីអ៊ុយក្រែននៅដើមឆ្នាំ2022ដែលការលុកលុយនោះអាចនឹងធ្វើឡើងពីទីតាំងពីរបើមិនគ្រីមៀក៏ព្រំដែនបេឡារុសផងនោះគឺគេបានសង្កេតឃើញយ៉ាងយកចិត្តទុកដាក់អំពីកងពលធំនៃរថក្រោះ T-80U ចូលទៅក្នុងតំបន់វ៉ររ៉ូនេសហើយប្រធានាធិបតីនៃប្រទេសនេះវ៉ូឡូឌីសេឡែនស្គីបានប្រតិកម្មចំពោះព័ត៌មានលោកខាងលិចហើយនិយាយថាវាគឺជាសម្ពាធផ្លូវចិត្តពីរុស្ស៊ីដាក់មុខយើងអ៊ុយក្រែនហើយរឿងនេះវាកើតឡើងជាយូរណាស់មកហើយ